ប្រសិនបើអ្នកប្រឈមមុខជាមួយនឹងសត្វតោតើអ្នកគួរតែរត់ឡើងដើមឈើដែរឬទេក៏ប៉ុន្តែសត្វតោគឺជាសត្វមួយប្រភេទដែលចូលចិត្តឡើងដើមឈើផងដែរជំនាញក្នុងការឡើងរបស់វាគឺនៅពេលដែលវាឃើញចំណីនៅលើដើមឈើចំណីនោះមិនមែនវាជាអ្នកចាប់ដាក់នោះទេគឺវាឡើងទៅដណ្ដើមសត្វខ្លារខិនសត្វខ្លារខិនគឺជាសត្វមួយប្រភេទដែលប្រយ័ត្នប្រយែងជាមួយនឹងចំណីរបស់វាខ្លាំងមែនទែនដោយសារតែវាពិបាកក្នុងការចាប់ចំណីខ្លាំងមែនទែនដូច្នេះហើយនៅពេលដែលវាចាប់សត្វបានម្ដងវាតែងតែយកទៅស៊ីនៅលើដើមឈើពីព្រោះទីនោះគឺជាទីសុវត្ថិភាពដែលអាចលាក់កំបាំងចេញពីភ្នែកឆ្កែហាយ៉ាណាឬក៏សត្វផ្សេងៗទៀតដែលដណ្ដើមសាច់របស់វាក៏ប៉ុន្តែมันអាចលាក់ភ្នែករបស់សត្វតោបាននោះទេសត្វតោតែងតែឡើងទៅលើដើមឈើដើម្បីវាប្រហារទៅលើសត្វខ្លារខិននិងដណ្ដើមចំណីពីពួកវាតែម្ដងជំនាញរបស់សត្វតោគឺប្រហាក់ប្រហែលជាមួយនឹងខ្លារខិនដែរនៅពេលដែលវាឡើងទៅគឺវាសុំតែសាច់ស៊ីតែប៉ុណ្ណោះពេលខ្លះក៏វាមានការផ្លត់ស្នៀតផងដែរដូចអាមួយនេះចឹងតោងទីនងទីនងទីនងប៊ីសនឹងធ្លាក់ទៅហើយក៏ប៉ុន្តែជំនាញរបស់វាគឺមិនធម្មតានោះទេវាសម្រូតខ្លួនម្ដងបន្តិចនិងចុះមកក្រោមវិញផងដែរចុះប្រសិនបើយើងប្រឈមមុខជាមួយនឹងខ្លារខិនហើយនៅទីនោះមានដើមឈើមួយដើមតើយើងគួរតែរត់ឡើងលើដើមឈើនោះដែរទេច្បាស់ណាស់យើងគួរតែរត់ឡើងលើដើមឈើទោះបីជាយ៉ាងណាក៏ដោយសត្វតោវាអាចឡើងមកលើតាមយើងក៏ប៉ុន្តែទីនោះជាទីសុវត្ថិភាពមួយដែរប្រសិនបើវាឡើងមកយើងក៏អាចធាក់វាទម្លាក់ទៅវិញដែរវាប្រសើរជាងយើងប្រឈមមុខមួយទៅនឹងមួយជាមួយនឹងសត្វតោនៅនឹងក្រោមដីសត្វតោមានទំហំធំខ្លាំងមែនទែននៅពេលវាឡើងដើមឈើវាពិតជាមានទម្ងន់ធ្ងន់ខ្លាំងមែនទែនអាក្បាលខូចមួយនេះវាដណ្ដើមសាច់ពីសត្វខ្លារខិនមានណាបាក់ដើមឈើធ្លាក់មកបាក់ចង្កេះទាំងពីរអ្នកតែម្ដងពិតជាគួរឲ្យអាណិតសត្វតោនេះខ្លាំងមែនទែនទម្ងន់របស់សត្វតោពិតជាមិនធម្មតានោះទេបងប្អូនអរគ្នាហើយសត្វខ្លាមួយផងដែរគឺបាក់ធ្លាក់មកទាំងពីរតែម្ដងហើយធ្វើឲ្យស្ដេចតោទល់ផក